អាហ្នឹងបរិយឈូវ៉ាមួយហ្នឹងនៅក្នុងបរិយមកនេះ ទេអ៊ំថាមិនបរិយហ្នឹងទេ អីអ៊ំឈូវ៉ាមួយមានតែមួយហ្នឹងទេ ហើយចុះចិត្តវងក្រំធ្នងឈូកវ៉ាប្រមាណចុះ អាហ្នឹងឈូវ៉ា3អ៊ំ អូអ៊ំច្រឡំតាកូនអ៊ំនៅឈូកវ៉ា3ហ៎ ដល់ហើយនេះឈូវ៉ា3ហ្នឹង ទេបរិយវាផ្ញើមកដូចមិនចឹងទេ អីអ៊ំបរិយឈូវ៉ា3គេរូបរាងអញ្ចឹងឯងអ៊ំឯងចង់បានមួយទៀត អេវាថាធ្លុដល់ផ្លាទេភ្លង អូអាធ្លុដល់ផ្លូវរត់ភ្លើងហ្នឹងអាហ្នឹងមានឈូវ៉ា3ទេឈូវ៉ា2 អូអញ្ចឹងទៅឈូកវ៉ា2អូនអើយ ឥឡូវដល់នេះឈូវ៉ា2នេះ ឈូកវ៉ា2ហ្នឹងដូចតែមុនមុនដែរហ្នឹងចឹងមិននៅឈូកវ៉ាទេចឹង ចំមកអ៊ំនិយាយឥឡូវកូនអ៊ំឯងនៅតាណា អ៊ំពងវែងបែហ្នឹងណាហើយក្រៅពីឈូកវ៉ាមានឈូកអីទៀតចុះ ក្រៅពីឈូវ៉ាមានឈូកមាស អើអញ្ចឹងតែកូនអ៊ំនៅឈូកមាស អូនអូនសំបងកំដរអូនណាអូនស្រវឹងអូនស្រវឹងមនុស្សអូនស្រវឹងកំពូលកងបងចិត្តបងប្រាប់ថាស្មងជឿចិនអូនចោបងមនុស្សចុងក្រោយ អេអាប្រែតហើយថៃឯងណាមកបកាច់ពេញផ្លូវហ្នឹង អីថៃអ៊ំមហាប្រែតពេញពេញល្អម្លេះខ្ញុំមិនធ្វើស្អីខ្ញុំពងរំនឹងឯងអត់ស្គាល់បាត់អ៊ីណូឯង អូមិនញ៉ាំរមឯងស្មានតែបក្រាវកាច់ហើយមិននិយាយរឿងអ៊ីណូជាមួយអ៊ំឯងអ៊ីណូជាមួយអ៊ំណាបាយចុងគ្នាតញយអ៊ំ អ៊ំអីអ៊ំឯងបាយជាមួយបងអ៊ីណូពីអង្កាល់អ៊ំក៏ខ្ញុំមិនដឹង អីចុះអាត្រឹមស៊ីបាយសោះអញត្រូវប្រាប់ឯងដែរហើយអ៊ំឯងម៉ូតូដប់ម៉ាន ខ្ញុំមកតដប់ហ្នឹងហើយអីចុះអ៊ំឯងទៅណាចុះ អ៊ំត្រកកូនណា អូអ៊ំឯងទៅរកកូនអីកូនអ៊ំឯងនៅណាចុះ អូកូនអ៊ំវានៅឈុកវ៉ាហើយឈុកវ៉ាម៉ាននៅគៀនក្រែចុះ អូនិយាយចឹងមកខ្ញុំចាប់ប្លង់បានហើយនេះឈូកវ៉ាមួយនៅចិត្តសាលាក្រេអ៊ំមកមកឈូកវ៉ាឈូកវ៉ាមកមកឡើងម៉ូតូមកអ៊ំអាហ្នឹងបរិយឈូកវ៉ាមួយហ្នឹងនៅក្នុងបរិយមកនេះ អូហ្នឹងបរិយឈុកវ៉ាមួយហ្នឹងហើយចុះក្រែអីគេហ្នឹងនៅណាចុះ អូអ៊ំឯងចង់និយាយពីសាលាក្រេមែនសាលាក្រេនៅលើផ្លូវធំអានេះយើងនៅក្នុងបរិយឈូកវ៉ាមួយអីទេកូនអ៊ំឯងនៅទៅណា តែអ៊ំថាមិនបរិយហ្នឹងទេ អីអ៊ំនិយាយមិនបរិយហ្នឹងមិនឈូកវ៉ាមួយមានតែមួយហ្នឹងទេអ៊ំឯងចង់រត់ឈូកវ៉ាប្រហែលទៀត ហើយចុះចិត្តវងក្រំធ្នងឈុកវ៉ាប្រមាណចុះ អូអាចិត្តវត្តក្រាំងធ្នងហ្នឹងមែនអាហ្នឹងឈូកវ៉ា3អ៊ំ អើអញ្ចឹងទៅឈុកវ៉ា3 អីអ៊ំទៅឈូកវ៉ា3មិនខ្លាញ់និយាយគ្នាមកឈូកវ៉ាមួយ អូអ៊ំច្រឡំតាកូនអ៊ំនៅឈុកវ៉ា3 អ៊ំមិនប្រាប់ថាឈូកវ៉ា3បដ ாய் មកនៅគិនក្រេគិនក្រេអ៊ំយកមកឈូកវ៉ាមួយកូនគាត់នៅឈូកវ៉ា3សោះដេឲ្យទៀតអ៊ំឯងហោះទាំងអស់គ្នាឡើយហ៎អ៊ំដល់ហើយនេះឈូកវ៉ា3ហ្នឹងអាយើងជិះមកមិញហ្នឹងវត្តក្រាំងធ្នងឥឡូវឈូកវ៉ា3ហើយឥឡូវផ្ទះកូនអ៊ំឯងនៅលេខប្រមាណផ្លូវលេខប្រមាណ5 ទេបរិយវាផ្ញើមកដូចមិនចឹងទេ អីអ៊ំមិនអញ្ចឹងមិនបរិយឈូកវ៉ា3គេរូបរាងអញ្ចឹងឯងអ៊ំឯងចង់បានមិនទៀត អេវាថាធ្លុដល់ផ្លាទេភ្លង អូអាធ្លុដល់ផ្លូវរត់ភ្លើងហ្នឹងអាហ្នឹងមានឈូកវ៉ា3ទេឈូកវ៉ា2 អូអញ្ចឹងទៅឈុកវ៉ា2អូនអើយ អីអ៊ំទៅឈូកវ៉ា2ទៀតអាដបទៅឈូកវ៉ា1ដល់ដឹកដល់ឈូកវ៉ា1ថាឈូកវ៉ា3ឥឡូវដល់ឈូកវ៉ា3ទៅឈូកវ៉ា2អាតណាប្រកាសអ៊ំ អូអ៊ំវាច្រឡំទៅឈុកវ៉ា2 អ៊ំមិនប្រាប់ឈូកវ៉ា2ពីដបងទេមនុស្សដល់ឈូកវ៉ា3ហើយទៅប្រាប់ងាប់ឯងអ៊ំមិនរស់ស៊ីអីទេដូចអ៊ំឯងហ្នឹងឥឡូវដល់នេះឈូកវ៉ា2នេះឥឡូវនេះយើងឈប់នេះឈប់កន្លែងសាលាអន្តរជាតិបញ្ញសាស្ត្រឈូកវ៉ា2ទៅមុខនោះផ្លូវរត់ភ្លើងឥឡូវផ្ទះកូនអ៊ំឯងនៅតាណានេះ ឈុកវ៉ា2ហ្នឹងដូចតែមុនមុនដែរហ្នឹង មិនឲ្យដូចគ្នាមិនឈូកវ៉ាតែមួយហ្នឹងបើគាត់ថាមានឈូកវ៉ា1ឈូកវ៉ា2ឈូកវ៉ា3ហើយកូនអ៊ំឯងនៅឈូកវ៉ាណា អូអញ្ចឹងមិននៅឈុកវ៉ាទេចឹង ចំមកអ៊ំនិយាយជូន3 4ត្រឡប់ណាឈូកវ៉ា1ផងឈូកវ៉ា3ផងឥឡូវដល់ឈូកវ៉ា2ហើយអ៊ំឯងថាមិននៅឈូកវ៉ាចុះអ៊ំឯងលើចឹងមកខ្ញុំឥឡូវកូនអ៊ំឯងនៅតាណា អេអ៊ំមិនដឹងទេអាមកឥឡូវហេវហើយរកអីហូបសិនណា អេនិយាយរឿងហេវហេវដែរណាមកឥឡូវទៅរកអីហូបសិនក៏បានដែរចឹង ហើយចុះកន្លែងណាមានមកហូបឆ្ងាញ់ដឹងដែរ ត្រឹមមកហូបឆ្ងាញ់កុំភ័យអ៊ំមកនៅឈូវ៉ា2នេះមានអាផ្ទះបាយបុស្នាទេស្អីក៏មានដែរស៊ុបក៏មានស្អីក៏មានដែរមកចាំខ្ញុំជូនទៅនេះអ៊ំផ្ទះបាយបុស្នានិយាយទៅមកហូបអីក៏មានដែរហើយស្អាតឆ្ងាញ់ឆ្ងាញ់ហ្មងមានទាំងស៊ុបមានទាំងប្រភេទសាច់អាំងហើយបើស៊ុបគេវិញមានតាំងពីស៊ុបត្រីក្រហមមានតាំងពីស៊ុបអន្ទង់ស៊ុបគោគោឡើងភ្នំសាច់អាំងទឹកកាពិគ្រឿងក្លែមគ្រប់មុខអីគឺថាមានទាំងអស់ហើយរសជាតិវិញធានាថាឆ្ងាញ់ហ្មងអ៊ំឥឡូវអ៊ំឯងហូបអីគេ អើរាំងល្វើយល្វើយចឹងដាក់ស៊ុបគោមួយឲ្យមានកម្លាំង អូចុះមានអីអ៊ំដាក់បានតើបងអាស៊ុបគោមួយនេះអ៊ំស៊ុបដែលអ៊ំឯងកំងមិញហ្នឹងឥឡូវគេដាក់មកហើយមិនដែរអែមទេ អូអែមកអូនណាសាច់ស្រស់ស្រស់ល្អហ្មងអូនណា អេផ្ទះបាយបុស្នាណាអ៊ំនិយាយទៅទាំងសាច់ទាំងបន្លែវិញគាត់ថាស្រស់ស្រស់ល្អហ្មងបើយើងពីទឹកស៊ុបវិញគាត់ថាជាតិបដ ாய் ហើយស៊ុបគោអ៊ំមួយឈុតតម្លៃតែ22,000រៀលទេគេមានសាច់មួយចានបន្លែមួយកញ្ច្រែងហើយទឹកស៊ុបមួយឆ្នាំងនេះហើយយើងពីសាច់គេវិញអ៊ំហើយមានច្រើនប្រភេទណាសម្រាប់យើងរើសនៅក្នុងមួយឈុតហ្នឹងណាមានដូចជាសាច់ជាប់ខ្លាញ់សាច់ឆ្ងក់សាច់គោប្រហិតសាច់គោពោះគោតសៃកែងនិយាយទៅសាច់ដែលខ្ញុំបានរៀបរាប់ហ្នឹងណាក្នុងមួយឈុតអ៊ំឯងអាចរើសបានមួយមុខនៅក្នុងចំណោមមានសាច់មានបន្លែមានមានទឹកស៊ុបហ្នឹងតែបើមួយឈុតអ៊ំឯងចង់ដាក់សាច់ពីរចានក៏បានតែអ៊ំឯងគិតលុយតាមហ្នឹងទៅសាច់មួយចានគេគិតតម្លៃតែ12,000ទេហើយបន្លែមួយកញ្ច្រែង10,000ទឹកស៊ុប free អញ្ចឹងមួយឈុតហ្នឹងអ៊ំឯងចង់ដាក់ប្រហែលចានគិតនាតាមហ្នឹងទៅមានអីតោះប្រកាសភ្លើងហ៎ DDJZ Day. បងសំលេមន់អូនកាប់បងលើសំបងកាប់បងលើសំបងគាត់ត្រលុកពេញឆ្ងាញ់សំលេមន់អូនកាប់បងលើសំបងកាប់បងលើសំបងគាត់ត្រលុកពេញឆ្ងាញ់ ជាតិហ្មងអូនណា អេมันជាតិមិនអ៊ំផ្ទះបាយបុស្នាហើយអ៊ំឯងហូបលឿនឡើងទៅផ្ទះកូនអ៊ំឯងឯងដឹងនៅតាណានៅតាណីនេះគាត់ណាឈូវ៉ាឈូវ៉ាឈូវ៉ាប្រហែលឲ្យច្បាស់ប្រាប់មើល អឺអូនពងវែងបែហ្នឹងណាហើយក្រៅពីឈូកវ៉ាមានឈូកអីទៀតចុះ អូក្រៅពីឈូវ៉ាមានឈូកមាស អាអញ្ចឹងផ្ទះកូនអូននៅឈូកមាសហ៎ អីអ៊ំទូដបងថានៅឈូវ៉ាដល់ឡូវថានៅឈូកមាសអូឲ្យតែឈូកផ្ទះកូនអ៊ំឯងទាំងអស់បដ ாய் ហ៎